សួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការបដូរឈ្មោះ Facebook page ណា2000ចុងឆ្នាំ2020ហ្នឹងហើយអញ្ចឹងរបៀបនៃការដូរឈ្មោះ Facebook page វាយ៉ាងណាហ្នឹងហើយតោះទៅតាមដានទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំចូលនៅក្នុង Facebook របស់ខ្ញុំហ្នឹងហើយអ្នកទាំងអស់គ្នាមកជាប្លែកហើយមួយចំនួនក៏បានដឹងដែរគឺ Facebook គឺ update ណា update interface ថ្មី update អ្វីៗគឺថ្មីទាំងអស់ហ្នឹងហើយអញ្ចឹងជាពិសេសគឺការបង្កើត page ហ្នឹងហើយការបង្កើត page ក៏ថ្មីដែរហ្នឹងហើយអញ្ចឹងហ្នឹងហើយការនៅ classic គឺការបង្កើត page វាឲ្យយើងជ្រើសរើសបាន2 option ទី1គឺbusiness or brand ហើយនិង community or figure ហ្នឹងហើយប៉ុន្តែសម្រាប់ការបង្កើត page សម្រាប់ទម្រង់ថ្មីការ update ថ្មីគឺវាអត់ឲ្យយើងជ្រើសរើសទេគឺការបង្កើត page គឺបង្កើតតែម្ដងហ្នឹងហើយប៉ុន្តែនៅមានវិធីសាស្ត្រក្នុងការកំណត់តែ page របស់យើងហ្នឹងគឺជា community or page របស់យើងហ្នឹងគឺជា business or brand អូខេអញ្ចឹងខ្ញុំនឹងប្រាប់នៅវីដេអូក្រោយប៉ុន្តែវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នារបៀបនៃការដូរ page ឈ្មោះ page ហើយនឹងបំពេញសំណុំបែប bot អីផ្សេងសម្រាប់ឲ្យជា page មួយជាផ្លូវការតែម្ដងអូខេអញ្ចឹងខ្ញុំចូលកន្លែង page របស់យើងទាំងអស់គ្នាមកនេះកន្លែង page នេះឃើញទេចូលមកតមកអ្នកនរគ្នាចុចលើ page ណាមួយដែលអ្នកទាំងអស់គ្នាចង់ដូរអូខេនេះខ្ញុំយក page នេះព្រោះមានចង់លក្ខណៈថាមិត្តភ័ក្តិណាមិត្តភ័ក្តិបានឲ្យខ្ញុំជួយដូរឈ្មោះអូខេយើងចុចឡើងហ្នឹងមកហ្នឹងហើយអញ្ចឹងចុចបែបហ្នឹងនេះគឺជាទម្រង់ថ្មីអ្នកនរគ្នានេះឃើញទេ page ជាទម្រង់ថ្មីបង្ហាញថ្មីអូខេគាត់ខាងឆ្នោតមហាសំណាងនៅក្រុងតាខ្មៅគាត់ជា depot ខេត្តណាហ្នឹងហើយអញ្ចឹងដើម្បីដូរឈ្មោះបានអ្នកទាំងអស់គ្នាចុចមកត្រង់ចំណុចមកក្រោមមកអ្នកឃើញខ្សែឆ្វេងនេះចុចមកក្រោមមកតមកអ្នកទាំងអស់គ្នាយកពាក្យថា edit page នេះឃើញទេ edit page info ចុចមកតមក page ហ្នឹងអត់ទាន់មានអីទាំងអស់អ្នកទាំងអស់គ្នានេះទទេស្អាតអត់មានអីដូចជាអត់បានបំពេញសំណុំបែបបត់អីត្រឹមត្រូវទេអូខេអញ្ចឹងគាត់ចង់ដូរឈ្មោះឃើញទេព្រោះឯងដូរឈ្មោះអត់បានគាត់ដូរអត់បានដោយសារអីអត់ដឹងមូលហេតុដែរតែដូរអត់បានប៉ុន្តែគាត់ add ខ្ញុំជា admin ទៅហើយគឺខ្ញុំក៏អាចដូរបានហ្នឹងហើយអញ្ចឹងគាត់ឲ្យដាក់ឈ្មោះឆ្នោតមហាសំណាងតែដូរមកមហាសំណាងភូមិ1នេះងារ1អូខេឆ្នោតមហាសំណាងភូមិ1ភ្នាក់ងារ1អូខេអញ្ចឹង username គាត់អូខេ request មកហ្នឹងហើយ request to change អូខេរងចាំបន្តិច habit change អញ្ចឹង username គាត់ឲ្យដាក់ជាប្រភេទជាអង់គ្លេសវិញ KTV ហ្នឹងហើយ lottery 1V 1A អូខេហើយតមកត្រង់ចំណុចនេះគឺ description អញ្ចឹង description យើងដាក់ឲ្យវាសមរម្យតិចមកហ្នឹងហើយសមរម្យតិចមកដើម្បីឲ្យគេមើលទៅវាលក្ខណៈថា page ជា professional ដែរព្រោះអី page នេះធំហ្នឹងហើយជាប្រភេទpage ដែលជាកាន់ដោយ depot ខេត្តហ្នឹងហើយ depot ខេត្តអូខេអញ្ចឹងខ្ញុំនឹងបំពេញសំណុំបែប bot តែកន្លែងនេះអូខេបែបនេះឆ្នោតមហាសំណាងជាឆ្នោតបែបប្រទៀតអ្នកទាំងអស់គ្នាឆ្នោតលូតូអូខេ5ខ្ទង់YD និងរំបួនលួងចិត្ត2ខ្ទង់3ខ្ទង់25រាជធានីខ
pad ក្រុងអូខេសង្ឃឹមថាបានអូខេបានហ្នឹងហើយត្រឹមត្រូវគ្រប់ចំនួនរបស់វាអូខេអញ្ចឹងកន្លែងត្រង់ category នេះគឺត្រង់ category នេះគឺអត់យក news media website ទេហ្នឹងហើយយើងយកជាលក្ខណៈថាខ្ញុំលុបចោលខ្ញុំដាក់ថ្មីខ្ញុំលើកដាក់ថា business ហ្នឹងហើយ business service ហ្នឹងហើយអូខេយើងខ្ញុំលុបនេះចោលដោយសារតែយើងលក្ខណៈជាជំនួយហ្នឹងហើយអូខេយើងដាក់យ៉ាងមកតមកលេខទូរស័ព្ទរបស់គាត់គឺត្រឹមត្រូវហើយហ្នឹងហើយ email អត់មានទេហ្នឹងហើយអូខេ website ហើយយើងដាក់មកហ្នឹងហើយhttps ហ្នឹងហើយ /ktvlottery.com អូខេហ្នឹងគឺជា website របស់ក្រុមហ៊ុនហ្នឹងហើយជាផ្លូវការរបស់ក្រុមហ៊ុន location ដាក់ក្រុងតាខ្មៅក្រុងតាខ្មៅអូខេខ្ញុំដាក់តែប៉ុណ្ណឹងទេក្រុងតាខ្មៅកំពង់តែអូខេដាក់ហើយភ្នំពេញ zip code គឺno ដាក់កណ្ដាលCambodia zip code កណ្ដាល province zip code អូខេខ្ញុំ search មើលសិនអូខេនេះតែខ្មៅព្រិចហោ zip code អូខេ update map ក៏អូខេបាច់ដាក់ក៏បានដែរ map អូខេ teach this street ហ្នឹងហើយអូខេ additional location detail អូខេ yes ខ្ញុំយក yes service areaអូខេខ្ញុំដាក់នេះប៉ុន្តែខ្ញុំបើក20បំណង away បើកអូខេហ្នឹងហើយ open service temporary service change open with service change temporary close អត់នេះខ្ញុំបាច់ជ្រើសរើសទេ more policy privacy policy more impressure product អូខេខ្ញុំអត់ដូចជាមិនបាច់ដាក់ទេ impression នេះអត់មិនដាក់ដែរអូខេ another account អូខេអត់ទេហ្នឹងហើយអញ្ចឹងការដូរឈ្មោះហើយនឹងអាស័យដ្ឋានឬក៏ព័ត៌មានមួយចំនួននៅក្នុង page នេះគឺខ្ញុំបានដូរឲ្យអស់ហើយហ្នឹងហើយអញ្ចឹងយើងចប់សពគ្រប់អស់ហើយនេះហ្នឹងហើយវា update ឲ្យអស់ហើយអញ្ចឹងអ្នកនរគ្នាអញ្ចឹងវាមានអានេះគឺផ្សេងទេតំណែងទំនងផ្សេងទេអូខេអានេះក៏យើងបូកនេះគឺជាសម្រាប់លក្ខណៈថាបន្ថែម enter another account អញ្ចឹងណាអូខេអញ្ចឹងចប់សពគ្រប់អស់ហើយអ្នកនរគ្នាអញ្ចឹងយើងទៅមើល page មួយហ្នឹងដូរបានហើយទៅនៅណាអញ្ចឹងអ្នកនរគ្នាចាំតិចអូខេអញ្ចឹងអ្នកនរគ្នាចុចកន្លែង page នេះមកអូខេអញ្ចឹងអ្នកនរគ្នាឃើញទេនេះដូរបានហើយបានភ្លាមហ្មងអត់មានចាំមកទឹកចាំអី update ទេដូរភ្លាមបានភ្លាមឃើញចាស់ឆ្នោតមហាសំណាងក្រុងតាខ្មៅដល់ពេលយើង update មិញឆ្នោតមហាសំណាងភូមិមួយភ្នាក់ងារមួយអូខេយើងសាក refresh មួយមកអូខេerror បាត់ហើយព្រោះខុសឈ្មោះឡើយនេះខុសឈ្មោះឡើយនេះឃើញទេនេះ
វាអត់ស្គាល់សាយដ្ឋាននឹងទេអូខេយើងបិទវាចេញហ្នឹងហើយយើងយកភ្នាក់ងារមួយភូមិមួយនេះអូខេអញ្ចឹងខ្ញុំដូរ cover នេះទៀតអូខេដូរ cover អញ្ចឹងតែអ្នកនរគ្នាចាំតិចខ្ញុំ download cover តិចណាអូខេអ្នកនរគ្នាឥឡូវយើងដូរ cover ហ្នឹងហើយយើងចុច like edit ទៅមក choose from photo យើងមានន័យថាយើងជ្រើសរើសពីphoto ដែលយើងបាន upload ហើយ video ដែលយើងបាន upload ហើយ edit slideshow យើងដាក់ប្រភេទជា slideshow ប៉ុន្តែអត់ទេខ្ញុំយកជា upload ចេញពី computer របស់ខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំលើក desktop អូខេខ្ញុំដាក់ cover បាក់ cover មួយនេះត្រឹមត្រូវល្មម save change តើមកខ្ញុំដូរនេះដែរនេះដូរ profile ខ្ញុំចុច edit profile អូខេខ្ញុំ upload photo ខ្ញុំយកភ្នាក់ងារមួយភ្នាក់ងារមួយភូមិមួយភ្នាក់ងារមួយហ្នឹងហើយអូខេត្រឹមត្រូវហើយខ្ញុំចុចធំតិចឬក៏យ៉ាងណាអូខេខ្ញុំយកអត់ទេយកប៉ុណ្ណេះបាទប៉ុណ្ណេះតើមកខ្ញុំចុចពាក្យថា save បាទជាការស្រេចអញ្ចឹងការដូរឈ្មោះដាក់ cover គឺយើងការតុបតែងថ្មីរបស់ page នេះគឺត្រូវបានចប់ប៉ុន្តែខ្ញុំចង់បង្ហាញអ្នកនរគ្នាបន្តិចតើតើ add button នេះគឺខ្ញុំដាក់ add button ឲ្យគាត់ទៅហ្នឹងហើយដាក់ជា mistake or call អូខេអញ្ចឹង follow order ខ្ញុំដាក់ជា messenger អូខេ messenger តើមកយើងមើលលក្ខណៈថាជា visitor មើលចេញយ៉ាងម៉េចអូខេចេញបែបនេះជា visitor អូខេអញ្ចឹងយើងអាច edit យើងអាចដាក់អីផ្សេងទៀតក៏បានដែរហ្នឹងហើយនេះអូខេអ្នកទាំងអស់គ្នាអញ្ចឹងlike add button នេះគឺចេញ messenger យើងអាចដាក់អីផ្សេងទៀតក៏បានអាស្រ័យលើអ្នកទាំងអស់គ្នាណា edit button នេះហ្នឹងហើយ edit នេះមកយើងចង់ដាក់អីក៏បានដែរណាយើងចង់ដាក់អីលក្ខណៈថា send email sign up use app play game watch shop ឬក៏ contact us ណាប៉ុន្តែយើងជាទូទៅយើងដាក់ messenger ទៅហ្នឹងហើយជាការស្រេចអូខេអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ page ដែលជាមិត្តភ័ក្តិរបស់ខ្ញុំដែរគាត់សំណូមពរជួយណាឲ្យជួយដូរតុបតែងថ្មីព្រោះនិយាយទៅតុបតែងថ្មីទាំងអស់សម្រាប់ page របស់គាត់ហ្នឹងគឺខ្ញុំបានរៀបចំហើយអញ្ចឹងដូចជាអត់មានអីទៅទៀតទេប៉ុន្តែគាត់ថាត្រង់ចំណុច set up your success នេះវានៅសល់3ចំណុចទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលនេះទៅនេះចប់សពគ្រប់អស់ហើយអូខេ add phone ហ្នឹងហើយនៅអញ្ចឹងយើងដាក់0ដាក់លេខបកកទៅយើង set up ឲ្យគ្រប់ណាយើងដាក់ Cambodia មាន Cambodia អូ Cambodia អូខេ Cambodia លេខទូរស័ព្ទគាត់7គុត98 48 68អូខេលេខបកកជាការស្រេច7គុត98 48 68អូខេអញ្ចឹងការតុបតែង page ថ្មីការដូរឈ្មោះការដូរ cover ការដូរ profile ការបំពេញ info ផ្សេងគឺខ្ញុំបានរៀបចំអស់ហើយហ្នឹងហើយហើយតើតើនឹង page quality របស់គាត់គឺល្អគឺ Q ល្អហ្នឹងហើយអូខេអញ្ចឹងការបង្ហាញរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយសម្រាប់បង្ហាញអ្នកទាំងអស់គ្នារបៀបនៃការដូរឈ្មោះណាការអាប់ដេតថ្មីគឺមានន័យថាដូរភ្លាមបានភ្លាមអត់ចាំមួយអាទិត្យទេជាទូទៅអ្នកទាំងអស់គ្នារងចាំមួយអាទិត្យមែនទេហ្នឹងហើយវានៅការ review សិនប៉ុន្តែសម្រាប់នេះគឺដូរភ្លាមបានភ្លាមអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហ្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចចេះរបៀបនៃការដូរឈ្មោះpage របស់ Facebook អរគុណសម្រាប់ការតាមដានសង្ឃឹមថាវីដេអូនេះមានសារៈប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ